ជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែមានតម្រូវការចង់ដំឡើងជាមួយនឹងកាមេរ៉ាសុវត្ថិភាពដាក់តាមផ្ទះដាក់តាមហាងអាជីវកម្មផ្សេងៗហ្នឹងនៅមុខខ្ញុំនេះគឺជាឈុតកាមេរ៉ា 4 គ្រាប់ដែលខ្ញុំយកមកធ្វើប្រម៉ូសិនហ្នឹងក្នុងតម្លៃពិសេសមែនតើបាទដែលកាមេរ៉ាប្រភេទនេះមានមុខងារស្រូបសម្លេងហើយនឹងកលើ 3 ប្រភេទទៀតហ្នឹងគឺ3K កម្រិតរូបភាពរហូតដល់3K បាទ6មេហ្គាពិកសែលតម្លៃត្រឹមតែ260ដុល្លារប៉ុណ្ណោះមកឈុតណាយើងមានថែមជូនខ្សែមានកនិចតមានអីម៉ាស៊ីន អញ្ចឹងវាជាប្រភេទកាមេរ៉ាកលើបងប្អូនខ្លះគ្រាន់តែលឺកលើនឹងអត់ចង់ប្រើទេដោយសារតែខ្លាចយប់ឡើងវាបាញ់ភ្លើងដល់ជាការរំខានដល់ពួកគាត់ណាប៉ុន្តែសម្រាប់កាមេរ៉ាមួយនេះគឺយើងអាចកំណត់បានវាជាប្រភេទកាមេរ៉ាដូឡាយបានន័យថាវាមានមុខងារទី1គឺប្រើប្រាស់ IR បាទ IR បើសិនជាពេលថ្ងៃកលើធម្មជាតិហើយពេលយប់ពេលណាដែលយើងដាក់នៅក្នុងបន្ទប់ងឹតរូបភាពនឹងចេញសខ្មៅបាទអត់ឡើងកលើទេណា អានឹងយើងប្រើមុខងារ IR ដែលឡែកសម្រាប់បងប្អូនដែលចង់បានកលើបាទចង់បានកលើយប់ថ្ងៃអញ្ចឹងតើតាមកាមេរ៉ាយប់ឡើងវាបាញ់ពិលបាញ់ភ្លើងបានឡើងកលើណាហើយចំពោះកលើនឹងទៀតយើងអាចកំណត់បានទី1បើសិនជាយប់ឡើងឲ្យវាបើកភ្លើងកលើអូតូបាទអានឹងគេហៅថា ថ្ងៃឡើងបើកភ្លើងថ្ងៃឡើងកលើធម្មជាតិដល់ពេលមេឃងឹតវានឹងឡើងកលើអូតូគឺបើកភ្លើងចោលរហូតទៅដល់មេឃភ្លឺបើកាមេរ៉ានឹងបិទភ្លើងវិញបាទអានឹងហើយដែលគិតថាជាការរំខានប៉ុន្តែមួយទៀតបងប្អូនអាចកំណត់ឧទាហរណ៍ថាពេលថ្ងៃឲ្យយើងកលើធម្មជាតិចឹងទៅតែដល់ពេលយប់ឲ្យកាមេរ៉ានឹងវាសខ្មៅបានន័យថាវាប្រើភ្លើង IR តែដល់ពេលណាមានសកម្មភាពមនុស្សដើរកាត់ កាមេរ៉ានឹងគឺវាបាញ់ភ្លើងអូតូតែម្ដងបាទអញ្ចឹងយប់ឡើងគឺវាសខ្មៅពេលណាដែលមានសកម្មភាពកាត់មុខកាមេរ៉ានឹងគឺវានឹងបាញ់ភ្លើងកាមេរ៉ាឡើងកលើធម្មជាតិមើលឃើញមនុស្សច្បាស់បាទមុខងារមួយនេះគឺពិសេសមែនតើអញ្ចឹងបងប្អូនអាចយកទៅកំណត់ទៅតាមតម្រូវការដែលចង់បានបាទបើសម្រាប់បងប្អូនដែលយកទៅដំឡើងខ្លួនឯងយើងមានឈុតតម្លៃពិសេសជាងនឹងទៀតណាហើយយើងនឹងប្រាប់ពីរបៀបដំឡើង កាមេរ៉ាហើយនឹងប្រាប់ពីមុខងារនៅក្នុងការកំណត់មុខងារមួយមួយរបស់កាមេរ៉ាហ្នឹងណាបាទកុំព្រួយបារម្ភថាយកទៅពិបាកនៅក្នុងការ config យើងមានជា video បងអាចមើលតាម video អាចធ្វើបានមានចំណុចអីយើងអាចដោះស្រាយជូនតាមរយៈ ខ្សែថែមជូនចំនួន80ម៉ែត្របាទខ្សែចំនួន80ម៉ែត្រហើយមាននឹងម៉ាស៊ីនហាឌីសម៉ាទេហើយនឹងម៉ាស៊ីនយើង4ឆាណែលបាទម៉ាស៊ីន4ឆាណែលហាឌីសម៉ាទេហើយនឹងមានកនិចទ័រផ្សេងៗទៀតសម្រាប់មកឈុតនឹងតែម្ដងជាពិសេសនេះគឺមាន HDMI សម្រាប់បញ្ចេញទៅរូបភាពហើយនឹងខ្សែ network យើងភ្ជាប់ទៅកាន់បាទ router ដើម្បីបញ្ជាតាមមើលទូរស័ព្ទដៃបានណាអញ្ចឹងរបៀបភ្ជាប់តាមទូរស័ព្ទដៃ ក៏យើងមានផ្ដល់ជូនបាទបងប្អូនមានអ៊ីនធឺណិតអាចមើលតាមទូរស័ព្ទដៃបានតែបើសិនជាទីតាំងណាដែលអ៊ីនធឺណិតអត់អស់អត់ទៅដល់ទេបងប្អូនអាចប្រើពួកប្រភេទ router ប្រើ SIM នេះក៏បានដែរបាទអញ្ចឹងយើងអាចប្រើ SIM ទៅ SIM បញ្ចូលកញ្ចប់អ៊ីនធឺណិតមួយខែ 5 ដុល្លារអីយើងអាចបាទអាចប្រើប្រាស់ជាមួយនឹងកាមេរ៉ាមើលតាមទូរស័ព្ទដៃបានដែរអូខេអញ្ចឹងខ្ញុំនឹងបង្ហាញអំពីរូបភាពថាវាច្បាស់កម្រិតណាអូខេ កាមេរ៉ាយើងផ្ទាល់ណាអាចនេះមកហើយបាទបាទអញ្ចឹងនេះកម្រិតរូបភាពរបស់យើងគឺច្បាស់បាទច្បាស់មែនតើហើយសម្រាប់នេះអត់ព្រីទេបាទមូនីទ័រនេះអញ្ចឹងបងប្អូនដែលមានមូនីទ័រត្រឹម 18 យកកាមេរ៉ាដែលមានកម្រិត 3K ទៅក៏វាចេញបានត្រឹម18 ដែរបាទតែបើសិនជាឧទាហរណ៍ជាក់ស្ដែងដូចជា tablet នេះវាមានកម្រិតរូបភាពរហូតដល់ 4K
bà chấn camera dân 3K ấy đã tới cứu chụp bạc tại mặt đòn ok bà chấn bà sân chia bộ máy bằng phone miền đầm rơi ca cứ tha trong ban à thu thay chuyên nắng ở trong ban stroke sổng lấy ở trong ban khởi lời như nhảy thế thôi mất khoảng tầm bữa khơi rút phía ban này bà trong ban thay thu thay dương biên khổ pi rồi bà thay cao pi rồi bà nè và phê camera bên đi bà tại ở miền mộng nghe stroke sổng lấy thế rất đục tiếp 2 megapixel và HD chứ ba khọp vẫn khọp tội nhé khọp tội nó lại cái rồi bông trong ban thu thái đặt tam ở hàng tam ấy tam tè ấy ở trong phở một nghĩa cho là sụp sầm lên cái lớn phải buôn màu người tế ai phở cho mỗi năng chốt tôi năng bàn mà thật lại cái đồng rồi là nó ở cùng tràn hơi sầm lập không ai bông phôn biên làm ca xin tiết và dùng biên sở rãn áp hết sở rãn của miền đá và bên cảm ra dưỡng tại khi mở lực dụng chốt mới năng chi bị xe sản đập một nghề camera nắng chấn bờ sân chế bông phôn miên chầm ngọt và thay em tiết rồi mới có miên làm đời cao và xem xến à su nom chầm mới năng công càng như dân thèm và ở con hơi xôm mở chui chay đầm lấy ở ban tạo đó nó đầm nét đầm miên làm đời cao cho làm lắng camera sản phẩm hiệp phong đài ở con sản đập ca control của lõng mốc ở con sản đập ca tạm đàn tụ sản video mini phong đài ở con